ban ní bong bồn đập lư hào nè bong bồn đập lư hào quật bong sấy đại quật cứ chuyển nẹt nơi không xa lồng cửa và bong bồn đập lư hào quật nơi quật lư chẹt đành tinh tập hiệp chẹt đành hàng thay tầm rút thấy chụt khmai hàng chụt khmai cái nó đào bạp bong bồn bị chịu bọt chịu co dương thạc hàng dương nắng cứ mình bàn tê hàng kệ bán tay hàng dương mình bàn nè bà ní cứ chuyện là bệnh bà robot thay bà đây chuyện là bệnh phần té quạt bàn bị chẹt hơi còn thạc quạt mình chưa tê vì pro quạt mơ từ tam bàn đanh từ cung Facebook quạt mơ từ tam cáp sai to quạt mơ từ tam cáp bằng ho bà quạt bàn đằng thạc Campuchia bao dương mình đang bắt trọ tê quạt bàn đằng pro quạt miền bàn đanh từ cung Facebook đâm bay mơ bà quạt mình men chết từ chưa từ tam ca lược lang từ tam caพูดก็họบอมเพลย์การปิดรบบบุกลทางไทยนู่นเตะแล้วยังเจ้บองปอนยังภาษาเม้งบองปอนเคยให้แบบปลกอขมายยังได้ตระบานกับกรมการเงียบอกกระทรวงการเงียนะบ้านดักบรรจุนบองจำติvà đại banดักบรรจุนปลกอยังบ่าคือตะดอสกบ่าแล้วยังจูบจมูกบองโปรบ่าบองโปรได้กวดเนื้อกระไรบ่ามันโดนสมจอดเนื้อระบบกระทรวงการเงี้ยแต่บ้านจัดตั้งอะไรบองจำเรียบตัวบองโปรเจ๊บองหลังเงี้ยมันนี่ใบยุบมันสั่งมันนี่นะบ่าเคยเมียนบองโอนไปจีบรถบ่ยังเจริญบ่าให้จะกินเตยยุบมันมายุบน้ำมองประมาณบันออกมองดอกมวยกันละบันออกให้ลานนั้นสรุปไปจะประมาณลานปมเปิลตันดอบลานดำไปดักบรรจุบองโอนยืนนั้นให้จะประมาณแค่เปิลดอบลานนั่งบองลานนั้นตัวเดียวใบบุญให้ได้ดิผมบุญแค่แค่กระเปิดปริเวณไฟเรียงไฟคางเนี่ยเมียนกระปุกท้องเสียมเรียบติดได้บัตรบอแต่ในร้านเมียนพนมเป้งบัตรบอมีนั่งปูฟัดใหญ่แต่กรุ๊ปแค่ตั้งเอาแต่เมียนติดได้นั่งเมียนกรุ๊ปแค่ตั้งเอาแต่เมียนพลกกวดตรึการรถยนต์ทางกรมการเงียกระทรวงการเงียดักคือยังดักบรรจุกวดตึกบ้านปี150เนี่ยได้ยกมาอย่างปี150เนี่ยได้ยังดักบรรจุแต่ตามแค่บอกนะให้มวยเป็นเจ็ดบองปอนก็ทำตีหอถักขวดนึกดอลตะเกียวไว้ยืมเมียนรถยนต์ตะดอลเลยยังจุดอ้อนเมียนตะเกียวเลยนะยังไม่ตะดอลตะเกียวได้ยังไม่ยุ่มลือทาตะดอลตะเกียวได้อันจังกรุ๊ปแค่ตั้งเอาแต่บองปอนยืมเมาให้บ่าคนบองคือยุบมันคือvậy tớiคือกรมการเงียตั้งแมนตะบองดิบ่าคือกรมการเงียเราบอกมันไตรกระทรวงการเงียก็โดยจะกรมการเงียตั้งบ่าไอ้ญาโทยบ่าคือตั้งนี่บ่าคือจะสามให้มันใบนิ้วเจ้าบ่าใบนิ้วเจ้าปัตตาฮอตอย่างนั้นก็มันปัญหาเรียนการลองตายvìแต่หลายการเงี้ยในการเยี่ยแต่เรื่องกำปงในตระการกำลังพลกรรมนั่นคือมาไฟเปรามเมินเนี่ยตระการกำลังพลกรรมในการเยี่ยมาเยอะให้กระทรวงก็เรียนแบบมาเรียนปรามแทนกับโรงจำเนี่ยเรียนเมียนโรงจำเวียบดาวดานมาเรียนปรามแทนเนี่ยที่มันแทนดิดำไปโรงจำเอาแต่เรียนนึงเรียนนึงอ๋อเลยหยดบอกเรียนบานถ่ายปากกาแทนดิเรียนนึงบานถ่ายปากกาแทนดิใบเมินเรียกตรงเนี่ยได้ปัจจัยปีพุ่งตะกอดไตตัวกรอหรือไอ้นั่นคือยังมาปนอลจูนมาแค่ขนมมาแค่ไหมมาแค่มาเพย์เป็นใบเมินเรียลไทม์ดิเมียนแบบบูนไทยอย่างนั้นนะยังไงแต่แบบโรงงานจุดนี้ยังไม่โจ้หรือการกระดูกหานไปมาดองเอ้ยโยมันธรรมดาเต้นี่บองปอนมวยเจ็ดคือแต่ว่าบ่ยังนั่นคือระบบคนสังคมเนี่ยเป็นอะไรเมียนกลางเงี้ยเธอหายอาจจะตัวมันตัวหน้ากลางเงี้ยhai tôm tao có biết những robot thao thun này vọt này bây giờ dân châu thời gian nghe cục dụ đấy cứ dân này bây giờ test cứ miền Bắc Hà trai đào nhiệt nít na bong bóng na ba mình lư mình đập mình cho nghe thật ba mình đập lư to từ chuyện đấy mình chưa hay còn mình nực man đây đấy bảo to từ lư bong pro rip rom này bạn đăng thả bất chi mình thò mà đa bà cứ kia ở cả lọ này bà sầm rap bong bóng pol co Campuchia bây giờ đại world trap một piประเทศไทยเอง
vậy đó cứ cướp tông ó mong men tha ta pol có đấy pol có thế ở nè để mà chết trong châu từ lá tẹt từ hướng ngay đôi miền lệch từ phố nhé bà này cứ lệch tu đồ sáp nè bong bóng thọt từ kìm tục bà lệch tu sáp nó bong cái xung càng nghe bắt đầu bà chi chủ vẽ bà cứ tầm nẹt tầm non bà cứ dương khơi hai bà tôn đập pi men đây đi đập pi cao bùm pơ đập pi bay tập bùm mui bà thọt từ kìm tục bong bóng dương bà to ta đập lư bong pro ban riêng rộp chẳng mình đang tham mình thua mà đa tới bong bóng bà riêng chùm niên mình tới ca mình chùm niên cứ dương bên tràn nói chùm niên này tới tam hạt đi tháng này cái tới ca cầm lăng của cam nừng riêng chết cứ dương miên cả lạnh sầm rập ở đây đẹp bị xe nó cứ miên bạc khai mà phây bằng bay mơ nào tiết nghe đại tờ riêng cái bông riêng đấy nè yo mình thua mà đa tên này to tờ lư chân ạ nè bà bong bóng bên chui tia bà này cứ chưa cá lo men sầm rập bong bóng mình chưa bớt mai tông ó men tha ta pol co đây tông bé mình chưa bớt nơi tận đây này bên tây Campuchia cái đây bà ơi chạy trong riêng chùm đây chùm niên bà mình lùi hơi tờ tua ban bạ phải chăm khai mà phây bằng bay mơ riêng tiết bà đòi miền caตะตูสกอลปีคุมตรึงบ่าเอาคนนะบองเปล่าบ่าเอาคนเจริญบ่าจะเรียบเรียบ่าตัวดับบองบ่าเมียนภาษาจังบันขยงมันเนี่ยก็ปลื้ขยะได้ไหมน้องtới thà thằng khoai bật tới có thằng chẹt bật thằng khoai bật lại bao ở con chân máu con mình vậy thì một khoai bật thằng bật thằng khoai bật dương miền bắc nào dương chùm ho đi chăm từ tôi cô rồi chân nó đây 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 khoai đơn ở nhà có cái đôi chuối mà cái tên là nó phải có số khoai nhân vậy một có khu cái bông ở miền bắc bật tê còn lạiที่จะมาได้ใช้แบบlấyทางdương bậtแต่ตามกระปิดทางdươngจะออกเคลียร์สัตว์สามคือโรงจำมาพายบุญเมาถึงจะเป็นชายเอาแต่เก็บบางเมาคือยังจำตัวnó lại bằng tay p để quạt giấy này tới tháng con từ bao nhiêu tháng cho mau nhom ở miền passport tê còn miền passport tê còn chân hai có nó nè từ sông bay từ thằng tụt mày tay sông má hai đập pe con giấy mấy nhẹ em sụa con thưa thang nè ná nè bật con nè ná nè ở trên cái con bật thỏa chân đăng cho mà này than nó bằng tông về cọt xù nòm chắc mình cả cọt luôn à lâu ní nó không năng của mình nó không năng ai trong mình này sẽ nông pôn nó khang luôn ba con bể nó còn nó đang nông pôn còn con ở sấy được gặp rồi sấy cất chung hơi chung hơi cất chung một suốt xong mình chạm hôm nay bà bong sấy đang lướiกับมองนี่ปีเนี้ยบองโอนbàบองจังมันได้ท่าบองสไลมันเนี้ยแต่เตยจะบองโอนมาขวดนี้bà đã tới bong ôn bà con ní con bàn tua bà từ hàng thầy bà cô con lư bài chơi là dừng chậm chuyện bong tây bị ca tay bị khang nữa nghe tôi khang nhà thom thời hết rồi mà sắp ăn đấy tam cặp bớt dừng phải chuyện á dừng khang cặp dừng bật tê tua thôi xong khang từ nét là nó ở bên nhom thằng trẻ ở lớp bong anh nhom tranh nó lại ấy bà tha nó khai bà cái bắt trăm phụ nhom này dày tay phụ có tha ăn được mắt tha phụ thang dân ấy ở bài tay nhom khăng khai mà nè đang sco mày cứ bé ai mà lông thìเราdừngลงเรื่องนั้นต่อเรายังเราเธอมาจะส่งสนองโปตเราลงมาก็มาควัดจุนแล้วไอ้เจ้นะคางยังแกะโตคางเรายังแกะโตคางเอาตรงเนี้ยตรงนงกับจุยมันตกเวงครัวจังเอาลงอับบาก็มันจะนับร้อนที่มาแตะตรงปัญหานั่นมาไอ้ยังกระปุกอ่ะเอาตรงเนี้ยตรงเธอกางเงี้ยนั่งนะบ้าไอ้ดีใจนะใช่กดใช่ต้องตู้มวยมั้งใช่ใช่กดนึงตรึบ้องก็ตรึบโอนใหญ่เนี่ยช่วยคนนี้บางใครจะเห็นต่อตั้งอยู่เลยช่วยคนนี้คนนึกให้นะเนี่ยดังเนี่ยบัตรบองเยอะนะอะไรได้จำเมื่อยาทอเยอะคนทุกการสมรู้แล้วนะลาหาน้ำจัดทางกัมพูชียืงอดได้เมียนกาบัดหรือกาห้ามควัดไปยืงกรอบทุกไอ้คนตลอดมองปฏิทินอะไรยังมาดอตั้งปีเมาผมไว้ปรัดยังจำเลยโหดอเมาผมไว้เมาผมไว้เชียงนั่นคือข้าวไปกินไทยก่อนไปทางยืงจำแต่ตัวบอลโอนยืงเอาแต่คืนเก็บบากเมาคือยืงแต่ตัวเลยให้ยืงเรียบตั้งปีอาหารสำรองตั้งปีไอ้หอยสไลด์มีตั้งปีลามีตั้งปีเป็ด
មកប្រចាំការទទួលបងប្អូនយើងឲ្យស្រេច ស្រេចក៏ខាងគេបើសិនជាខ្មែរខ្ញុំអត់បើកឲ្យខ្ញុំដើរចូលមកបើខ្មែរខ្ញុំអត់បើកឲ្យដឹងថាខ្មែរខ្ញុំអត់បើកឲ្យប្រជាជនចូល ជាក់ស្ដែងយើងមក ហ្នឹងហើយខាងថៃខឹងអញ្ចឹងបានអត់ឲ្យគាត់ចេញ ចាថៃខឹងអញ្ចឹងបានអត់ឲ្យចេញ ខឹងគាត់និយាយការពិត ព្រោះឥឡូវមនុស្សយើងចូលចិត្តនិយាយការពិតមិនមែនយកពាក្យកុហកមកនិយាយអ្នកណាគេយកកុហកមកនិយាយកើតមនុស្សយើងចេះអសរដូចគ្នាយើងមិនមែនថាអត់ចេះអសរយើងចេះអសរយើងចេះគិតតែ អរគុណច្រើនណាអរគុណច្រើនដែលយើង អរគុណដែលគាត់ហ៊ានក្លាហានក្នុងការបញ្ចេញនៃអារម្មណ៍ពិត នេះវីដេអូនេះ នេះវីដេអូបងស្រីនេះបងស្រីដែលពិការដៃនេះនេះ នេះវីដេអូ អានឹងយកទុកហ្នឹង ហ្នឹងបងស្រីម្នាក់ហ្នឹង គាត់ថាគាត់អត់រួមនៅប្រទេសថៃទេចូលទៅđâyចាគាត់ពួកខ្ញុំឡាយទុកទេតើ នេះបងស្រីនេះណាគាត់នៅបាត់ដំបងបាទដែលគាត់ក្លាហានណាបាទគាត់ក្លាហានដែលគាត់ហ៊ានបាទប្រកែកទៅតម្រួតថៃបាទដោយខាងប៉ូលីសថៃហ្នឹងបាននិយាយបំភ្លៃការពិតប្រាប់ទៅបងប្អូនប្រជាពលរដ្ឋរបស់យើងដែលនៅក្នុងលង្កើពេលថ្ងៃមិញហ្នឹងថាខាងខ្មែរយើងអត់បើកឲ្យចូលទេបាទខាងថៃហ្នឹងគឺបើកតែខាងខ្មែរអត់បើកឲ្យចូលទេបាទក្រោយមកគឺបងស្រីដែលពិការដៃមកខាងហ្នឹងបាទគាត់តវ៉ាគាត់ថាគាត់អត់ជឿទេបាទគាត់អត់ជឿទេបើសិនជាខាងខ្មែរអត់បើកអ្នកឯងបើកឲ្យគាត់ចេញមកសិនមកបាទបើកឲ្យគាត់ចេញមកសិនមកបាទបើកឲ្យគាត់ចេញមកពីច្រកថៃនឹងសិនមកហើយគាត់ចង់ដឹងថាតើខ្មែរបើកមិនបើកអាហ្នឹងគាត់ដឹងហើយបាទក្រោយពីខាងថៃបាទឃើញបងស្រីគាត់ក្លាហានបាទក្លាហាននៅក្នុងការតតាំងក្នុងចំណោមមនុស្សបាទក្នុងចំណោមពលករខ្មែរយើងរាប់រយនាក់បាទក៏ណតគាត់មួយទុកបាទណតគាត់មួយទុកសម្រាប់រឿងថាមិនឥឡូវនេះគឺបងស្រីប្រាប់ថាអត់ឲ្យអត់ទាន់ឲ្យគាត់ចេញទេបាទអត់ទាន់ឲ្យបងស្រីដែលនិយាយនឹងចេញទេឥឡូវនេះគាត់មកតវ៉ាដើម្បីឲ្យគាត់ស្នើគាត់មកសុំស្នើបាទសុំស្នើដើម្បីឲ្យអាជ្ញាធរយើងបាទជួយសម្រួលយ៉ាងណាឲ្យបងស្រីបាទដើម្បីឲ្យបងស្រីបានវិលមកទឹកដីនៃប្រទេសកម្ពុជារបស់យើងបាទយើងឃើញហើយប្រិមិត្តបងអើយខ្ញុំកំពុងបងអើយខ្ញុំកំពុងមើលព័ត៌មានថៃគេកំពុងស៊ើបអង្កេតគាត់គេថាគាត់ទៅសុំទានប្រទេសថៃអូបាទឥឡូវនេះយើងឃើញសាកសីនៅរស់ឥឡូវបងស្រីបងឯងចេះថៃអត់ព្រោះមានអ្នកខមមិនមកថាកសែតថៃគេកំពុងអាឡាយបងស្រីហ្នឹងណានេះគេខមមិនមកថាបងកសែតថៃគេកំពុងអាឡាយគេចោទថាបងហ្នឹងទៅសុំទាននៅប្រទេសថៃបងឯងចេះថៃបងឯងអាចនិយាយបានអត់តើពិតទៅតាមការលើកឡើងរបស់កសែតថៃហ្នឹងនេះគេខមមិនមកអ្នកគេនៅជាមួយគាត់ហ្នឹងបងខមមិនតែសុំទាននៅស្មានណាខ្ញុំអត់ដឹងផងបាទនេះបងអើយខ្ញុំមើលព័ត៌មានថៃគេស៊ើបអង្កេតគាត់គេថាគាត់ទៅសុំទាននៅប្រទេសថៃខុសច្បាប់ប្រាប់ត្រឡប់ទៅវិញឥឡូវបងនិយាយថៃបងនិយាយគាត់ឃើញបងប្អូនខ្មែរយើងនឹងជនពិការអញ្ចឹងភាគច្រើនការរើសអើងរបស់ជនជាតិថៃមកលើកម្ពុជាយើងគឺឃើញបងប្អូនជនពិការហ្នឹងឯងតែងតែយកពាក្យថាទៅសុំទាននោះឲ្យតែឃើញពិការថាទៅសុំទានទាំងដោយបាទពេលថៃអញ្ចឹងខ្ញុំចង់និយាយថាបងនិយាយប្រាប់អ្នកនៅប្រទេសថៃដូចគ្នានៅជាមួយគាត់ផ្ទាល់ឯងនិយាយថារឿងថាពួកតែខ្មែរយើងទៅសុំទានចាស់អ្នកសុំទានដេកចាំខ្នល់ឡើងពេញមិនឯងមិនថតផងថៃមកកាណូខ្ញុំតែដើរនៅប្រទេសថៃខ្ញុំឃើញមានជនជាតិថៃក៏ច្រើនដែរដែលសុំទាននៅក្នុងហ្នឹងនៅមកកាណូហើយបងស្រីគឺមិនបានទៅសុំទានដោយការចោទប្រកាន់របស់គេទេបានទៅសុំទេបាទឥឡូវបងឯងនិយាយភាសាថៃបន្តិចនៅក្នុង line ហ្នឹងបាទពីព្រោះនេះពង line ដូចគ្នាបាទបងឯងនិយាយប្រាប់តបទៅវិញណាបាទតបទៅវិញเขาไปขอทานใช่ไหมพี่ประเทศพี่มันไม่มีคนขอทานใช่ไหมพี่ไปดูตามถนนดินอนเต็มทางเลยยืนขอเต็มถนนเลยพูดเจ๊បាទប្រាប់ថាយើងចង់និយាយថា
à lấy บ่ bong หนูไปทำงานไม่ใช่ไปขอทานเพราะหนูมีบัตรมีบัตรทุกอย่าง บางคืนมีเนี่ยแล้วส้มแค่ได้ซายังอันมีไอ้ซาพร้อมทางที่ส้มตับปรึกล้างที่หนึ่งเอาไว้มา จ้าได้จะตามปรึกไอ้มาโอเค อันนั้นทางยังทำสำหรับทุกคนนึง จ้า ไอ้ซายังอันมีไอ้ซาทุกเดือนนะนั่งไอ้ส้มกำไอ้ส้มเทียสไรไอ้ซาแล้วยังสำหรับทุกคนบ้านให้จังโรงจำปรึกล้าง ปรึกล้างไก่อันนั้นโอเคยังไม่จำก่อน ยัง rồi Là chăm giờ đây. là người giờ là cháu ta khơi nè khác từ sông tiên nơi bờ tây Thái miền bờ hai chị nhom ta chua bá hai chị một hay 30 nè cái tháp pi rồi bay rồi nè con tay sao tập Thái đằng ai nè đây sông tiên gối sông tiên sao mà đưa pro miền ai miền chân là ở từ gối sông tiên mà bên mình tháp không bờ tây viên đúng không បាទអរគុណចាឥឡូវយើងក្រោយពីអាជ្ញាធរគាត់សម្របសម្រួលហើយយើងចាំមើលស្អែកទាំងអស់គ្នាណាបាទហ្នឹងហើយខាងអាជ្ញាធរលោកធ្វើការសម្របសម្រួលដើម្បីឲ្យគាត់ចេញហើយ เป็นประเทศกอดนังประชุมกอดมาเอาในกำปียังวิ่ง បាទប្រិមិត្តបាទដូចបងប្អូនប្រិមិត្តបានជ្រាបហើយបាទគឺបងស្រីដែលជាអ្នកនៅជាមួយបងស្រីដែលពិការដៃមួយខាងបាទគាត់បានបញ្ជាក់ហើយថាគឺបងស្រីគាត់ទៅធ្វើការជាមួយគាត់អញ្ចឹងមិនបានដូចបាទការលើកឡើងរបស់ខាងកសែតថៃដែលផ្សាយផ្ទុយខុសពីការពិតនោះទេបាទប៉ុន្តែគាត់អត់មានឯកសារអាហ្នឹងយើងទទួលថាឥឡូវថាគាត់អត់មានឯកសារឥឡូវនេះក្រោយពីមានការអាជ្ញាធរយើងទៅធ្វើការសម្របសម្រួលដើម្បីបាទចរចាជាមួយគាត់បាទយ៉ាងណាឲ្យគាត់សម្រួលនៃការចេញបាទឲ្យគាត់ចេញឥឡូវគឺខាងថៃគឺបាននិយាយថាចាំព្រឹកបាទព្រឹកនឹងសម្រួលឲ្យគាត់បានចេញបាទឥឡូវយើងរងចាំមើលទាំងអស់គ្នាណាបាទយើងរងចាំមើលទាំងអស់គ្នាបាទយើងរងចាំមើលទាំងអស់គ្នាប្រិមិត្តណាឥឡូវនេះទស្សនវិជ្ជាឥឡូវគណៈពេលនេះយើងឃើញថាដល់ម៉ោងត្រូវបិទហើយបាទពួកគេប្រាប់មកម៉ោង 8 កន្លះនឹងបិទណាបងប្អូនយើងឥឡូវនេះម៉ោង 8 កន្លះហើយបាទយើងឃើញហើយគឺម៉ោងដែលបិទហើយបងប្រុសម្នាក់ដែលប្រឹងមកពីស្វាយរៀងដី730ជាងគីឡូនោះបាទឥឡូវធ្វើម៉េចទេបងប្អូនគាត់ខ្វះឯកសារគេថាខុសឯកសារឥឡូវមាននៅចាំបន្តទៀតហើយមើលទៅបាទដោយបងប្អូនបានឃើញបានតាមការផ្សាយហើយបាទទស្សនវិជ្ជាជាក់ស្ដែងក៏ដូចជាប្រសាសន៍របស់បងស្រីដែលបានលើកឡើងបាទដែលបានលើកឡើងបាទពាក់ព័ន្ធនឹងខាងថៃបាននិយាយពីម៉េចបងប្អូនដឹងហើយបាទហើយក៏សូមបញ្ជាក់ថាការបើកនេះបាទយើងទទួលបានព័ត៌មានមកបាទគឺចាប់ពីម៉ោង 7 រហូតដល់ម៉ោង 8 កន្លះណាប្រិមិត្តបាទរហូតដល់ម៉ោង 8 កន្លះជួយ share និងចែករំលែកបាទឲ្យឃើញបាទយើងឃើញហើយបាទគឺទស្សនវិជ្ជាអាជ្ញាធរសមត្ថកិច្ចចម្រុះបាទចុះនៅក្នុងការរងចាំទទួលស្វាគមន៍យ៉ាងកក់ក្ដៅបាទពីបងប្អូនប្រជាពលរដ្ឋក៏ដូចជាអាជីវកររបស់យើងដែលគាត់វិលមកពីទឹកដីនៃប្រទេសវិលមកបាទចូលទឹកដីនៃប្រទេសកម្ពុជារបស់យើងផងដែរបាទបងប្អូនឃើញហើយបាទគឺអាជ្ញាធរយើងបាទរងចាំស្វាគមន៍ទទួលយ៉ាងកក់ក្ដៅមែនទែនហើយនេះបងប្អូនស្គាល់គាត់ហើយតាមវីដេអូរបស់ខ្ញុំដែលគាត់ជួយស្ត្រីម្នាក់ដែលជាជនជាតិថៃដែលគាត់គ្រាណាបាទបងប្អូនឃើញហើយនេះបាទគឺសមត្ថកិច្ចកម្ពុជារបស់យើងដែលគាត់នៅប្រចាំនៅច្រកអន្តរជាតិប៉ោយប៉ែតរបស់យើងបាទបងប្អូនស្គាល់ហើយបាទពីទឹកចិត្តរបស់មន្ត្រីកម្ពុជារបស់យើងបាទគឺក្នុងការទឹកចិត្តមិនប្រកាន់ថាអ្នកឯងសាសនាទេបាទឲ្យតែមានបញ្ហាគឺតែងតែជួយយ៉ាងកក់ក្ដៅបាទនៅក្នុងការជួយសង្គ្រោះបាទយើងឃើញហើយនេះគឺជាទឹកចិត្តរបស់មន្ត្រីកម្លាំងសមត្ថកិច្ចរបស់កម្ពុជារបស់យើងផងដែរបាទយើងឃើញនេះក្រុមខាងយុវជនរបស់យើងបាទគឺយុវជនស្រឡាញ់សន្តិភាពនៅក្នុងការជួយលើកវាយអវ៉ាន់បាទបងប្អូនពលករដែលគាត់មានវាយអវ៉ាន់មកអញ្ចឹងគឺខាងក្រុមយុវជនក៏ដូចជាខាងសមត្ថកិច្ចក៏ដូចជាខាងអាជ្ញាធររបស់យើងហ្នឹងក៏គាត់ជួយសម្រួលក្នុងការជួយលើកផងដែរបាទយើងឃើញហើយប្រិមិត្តបាទនេះគឺជាទស្សនវិជ្ជាបងប្អូនពលកររបស់យើងបាទដែលគាត់វិលចូលនៅទឹកដីនៃប្រទេសកម្ពុជារបស់យើងបាទតាមច្រកអន្តរជាតិក្រុងប៉ោយប៉ែតបាទក្រោយពីមានការសម្រួលបាទចរចាសម្រួលឲ្យបងប្អូនយើងបាទចូលមកដល់ទឹកដីនៃប្រទេសកម្ពុជារបស់យើងបាទនេះហើយបាទគឺទឹកចិត្តបាទ
ក្នុងនាមខ្មែរដូចគ្នាបាទទឹកចិត្តមន្ត្រីទឹកចិត្តសមត្ថកិច្ចបាទរបស់កម្ពុជាបាទនៅក្នុងការជួយដល់បងប្អូនប្រជាពលរដ្ឋខ្មែរដូចគ្នាបាទហើយយើងឃើញហើយសូមជួយ share ឲ្យឃើញបាទឲ្យកសែតថៃដែលចុះផ្សាយបំភ្លៃការពិតនោះបានឃើញបាទឲ្យអ្នកដែលបានមើលនៅកសែតថៃដែលវាចុះផ្សាយការពិតបំភ្លៃនៃការពិតនឹងឲ្យបានឃើញថាការចុះផ្សាយរបស់អ្នកឯងបាទមិនមែនជាការពិតទេបាទកម្ពុជាមិនដែលបិទច្រកទេបាទកម្ពុជារងចាំស្វាគមន៍ប្រជាពលរដ្ឋកម្ពុជាយ៉ាងកក់ក្ដៅបំផុតកម្មករបងប្អូនពលករយើងជ្រៀងចម្ប៉ាប៉ោយប៉ែតបត់ឡើយអីដាក់ចម្ប៉ាប៉ោយប៉ែតនៅបត់ទៀតណាបើនោះចោលផ្លាប់ពីភ្លើងនោះយកបានតែប៉ុណ្ណេះអូគេមិនឲ្យយកចេញមកមកដាក់គេមកដាក់ជុំនេះណាយកឆ្មាចេញមិនដែរបងណាបាទចាឆ្នាំមុងឯនោះចុំឯណាចុំកម្ពុជារបស់យើងបាទក្រោមការដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាបាទក៏ដូចជាក្រោមការដឹកនាំបាទរបស់អាដាមរដ្ឋមន្ត្រីក្រសួងការងារបាទគឺបានចាត់តាំងបាទមន្ត្រីក្រមការងារបាទរបស់ក្រសួងការងាររងចាំទទួលបងប្អូនពលករដែលវិលត្រឡប់មកពីប្រទេសថៃបាទចូលទឹកដីនៃប្រទេសកម្ពុជារបស់យើងបាទគឺមានទាំងការរៀបចំចំណេះជំនាញបាទមានទាំងផ្ដល់នៅឱកាសការងារបាទជូនដល់ពួកគាត់មិនត្រឹមតែប៉ុណ្ណោះបាទសម្រាប់បងប្អូននៅតាមបណ្ដាខេត្តដែលគាត់មិនមានថវិកាគាត់មិនមានលុយកាក់ដែលទៅហុយអីទៅស្រុកបាទគឺមានបាទគឺនិយាយទៅគឺថាមានទាំងរថយន្តសម្រាប់ជូនទៅដល់បងប្អូនយើងនៅតាមបណ្ដាខេត្តបាទដោយបងប្អូនឃើញត្រាប់ហើយបាទគឺល្ងាចមិញនេះបាទគឺរថយន្តជាច្រើនគ្រឿងបាទគឺបានជូនទៅដល់បងប្អូនពលករបាទដែលគាត់នៅតាមបណ្ដាខេត្តផ្សេងបាទមានពោធិ៍សាត់បាត់ដំបងកំពង់ចាមកំពង់ឆ្នាំងព្រៃវែងអញ្ចឹងទៅបាទជូនទៅដល់ផ្ទះបាទទៅដល់ខេត្តហើយមានឡានពីស្រុកនោះមកបាទឡើងបាទឡានខាងស្រុកបាទមន្ត្រីស្រុកនោះឡើងមកចាំទទួលទៀតបាទរហូតទៅដល់ផ្ទះបាទនេះហើយគឺជាការយកចិត្តទុកដាក់ដ៏ខ្ពង់ខ្ពស់របស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជារបស់យើងបាទក្រោមការដឹកនាំដោយផ្ទាល់បាទរបស់សម្ដេចមហាបវរធិបតីបាទហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាទបងប្អូនមិត្តបាទបងប្អូនឃើញហើយបាទនេះគឺជាទស្សនវិជ្ជាបាទនៅច្រកជ្វាអន្តរជាតិបាទប៉ោយប៉ែតបាទហើយយើងឃើញនេះជាទស្សនវិជ្ជាបងប្អូនពលករយើងបាទដែលវិលមកបាទទឹកដីនៃប្រទេសកម្ពុជារបស់យើងវិញបាទក្រោយពីមានការសម្រួលក៏ដូចជាមានការចរចាបាទសម្រួលពីអាជ្ញាធរទាំងសងខាងបានធ្វើការសម្រួលឲ្យពលករដែលគាត់នៅត្រង់ចំណុចផ្សារលង្គឺបាទគឺបានវិលចូលមកទឹកដីនៃប្រទេសកម្ពុជារបស់យើងហើយមិនត្រឹមប៉ុណ្ណោះបាទពួកគាត់ចូលមកគឺមានការរងចាំទទួលស្វាគមន៍យ៉ាងកក់ក្ដៅបាទពីមន្ត្រីរដ្ឋបាលក្រុងប៉ោយប៉ែតក៏ដូចជាថ្នាក់ដឹកនាំបាទជាពិសេសបាទគឺដឹកនាំផ្ទាល់ដោយលោកគុតហ៊ុលអភិបាលនៃគណៈអភិបាលក្រុងប៉ោយប៉ែតបាទយើងឃើញមិនត្រឹមតែប៉ុណ្ណោះបាទជួយយកអាទូចជួយលើកអាទូចហ្នឹងផងអូយនេះយើងឃើញនេះបាទបាសណាអូនេះគេហៅថាស្រឡាញ់តន្ត្រីបាទបាននេះក៏តែឲ្យចោលបាននេះបាត់បាននេះបងប្អូនយើងទៅជួយបាទនេះគឺជាទឹកចិត្តរបស់កងកម្លាំងបាទចម្រុះក៏ដូចជាសមត្ថកិច្ចបាទព្រមទាំងយុវជនរបស់យើងបាទនៅក្នុងការចូលទៅជួយលើកនៅអវ័យអវ៉ាន់ក៏ដូចជារបស់របររបស់បងប្អូនពលកររបស់យើងដែលគាត់យកមកពីកន្លែងគាត់ធ្វើការណាបាទយើងឃើញហើយឥឡូវគណៈពេលនេះឃើញបងដែលជាកម្លាំងក៏ដូចជាខាងយុវជនក៏ដូចជាសមត្ថកិច្ចរបស់យើងបាទគឺទៅជួយលើកបាទនៅសម្ភារៈរបស់បងប្អូនពលកររបស់យើងបាទគឺមានការបងប្អូនពលកររបស់យើងមានការចូលច្រើនឥឡូវនេះយើងបាទនេះយើងឃើញដែរប្រជាពលរដ្ឋថៃនេះក៏
ก็มีในจวบแกงตั้งปีมันสมัยโดยที่นี่นะแล้วนี่เจียวรถไทยก็ดาวโจลโดยที่นี่ได้นู่นยังเคยนู่นบ่าเจียวรถไทยก็ตึงตึงรองจำtừประเทศประกอบวิ่งได้นู่นยังเคยนู่นบ่านี่ปริมาณนะบางคนยังบ่ายังเคยให้ตัดเพียบเจียวรถไทยนะบ่านี่ยังเคยในกอดกระปงแต่เวลตลอดเจงปีปล่อยไปบ่เยอะtừไทยโดยที่นี่จังบ่าคือเมียนกาจวบแกงปีมันสมัยโดยที่นี่บ่าปริมาณบ่ายังเคยนี่บ่ากลายปีคังไทยบัดมาสมัยบ่าเนื้อเมาปรำใบบ่าปลูกกอดอัดบานตือเตะแล้วนี่ยังเคยไงคือปลูกกอดกระปงแต่โจลตือบ่าปลูกกอดกระปงโจลตือบ่ายังเคยชราอันปริมาณบ่าช่วยเสียพ้องบ่ายังเคยชราอันเป็นเต้นนะบ่ายังเคยชราอันบ่านี่บ่าสไตล์เชียร์ปัจจุบันไทยบ่าได้กอดปีมันสมัยกอดมันบานโจลบ่าโดยคังพิกีคังไทยบัดบ่าบัดมองผมใบโตนตีแล้วhọ thừaปูกวดมันบานโจลแล้วนี่คือเมียนกาสมรู้ก็โดยจะจอจ้าทัวร์การสมรู้เราไปเอาปัจจุบันจังซองค้างบ่าโจลเวลตลอดประเทศเรียงคลุ้นเรายังเคยชาปูกวดกระปงแต่ทัวร์ดำน้าบ่าเวลตลอดบ่าโจลตื้อไทยวิ่งบ่าปริมาณเคยให้บ่านี่ชราเมียนแตนปริมาณนะบ่าคือชราบ่ายังเคยเนื้อขางขนมโนติสเนาะบ่าเนื้อขางขนมโนติสบ่ายังเคยชรานะปริมาณบ่าในสไตล์เชียปรดไทยได้กดมาทัวร์การในตักใดในประเทศกัมพูชีบ่ายังบ่าให้เลยกดกำปงแต่เวลบ่าเจงปีตักใดในประเทศกัมพูชีบ่ายังบ่าโจลตื้อจรโจลตื้อไทยวิ่งนะปริมาณบ่ายังเคยกดเมียนเอาไว้วันโดจักมายังที่บ่าอดโคกที่ที่ปริมาณบ่ายังเคยบ่ายังเคยấyบ่าคือกดเมียนเอาไว้วันยังเคยกดปงดาวโจลตื้อชราเหมือนเต้นบ่าส่งช่วยแชร์เนี่ยมุ้ยเป็นมัดบ่าดำใบอ้อยข้างไทยบานเคินบ่าบานเคินชานี่ให้ดาซาแต่เนี่ยเองมาซ้อมมันบ่าบัดกระเมาผมใบดัดทัวร์อ้อยไปจีบรถบ่เนี่ยเองมันบานโจลตั้งประเทศบ่กดบ่าขอคานมันบานโจลตั้งประเทศบ่คลุ้นบ่าปีปูดาซาแต่เนี่ยเองมาซ้อมมันคือบัดเมาผมใบบ่าแล้วนี่ยังเคยทำเมาทำไมนี่เราปีเมียนการสำรบสำรู้คืนนี้บ่าคือดำใบอ้อยไปจีบรถจังซองข้างบ่าเวลต์โจลแต่ประเทศเรียงครูนมาไทม์ติดเรายังเคยทาปัจจุบันไทยบาจิจรันได้มอกทัวร์การในตักใดในประเทศกัมพูชีบายึงบาคือกับปงแต่ทัวร์การเวลต์ตลอดเจงปีกรงไปบายึงตึงตักใดไทยวิ่งปัจจุบันไทยกับปงแต่ทัวร์ดำน้าดาวโจลแต่ประเทศบาครูนวิ่งบาจังมาคือกราวปีเมียนการสมรู้บ่าจอจ้าสำรวจโดยพิกีทั้งสองค้างบ่าโจลตื้อประเทศเรียงครูดบ่ายังเคยให้บ่าโดยปริมาณบานจีบบองโปรกดบานปรับสลับให้บ่าคือโอกาสการเงินชรานะบ่าในตักใดในประเทศกัมพูชีบ่าเยอะมันตรำแต่ปนกบ่าเมียนเรียนในเวะจุ่มเนียงบ่าเมียนบ่งเรียนในจุ่มในจุ่มเนียงให้บ่าคือเมียนภาวิกาบ่าเมียนภาพการสำหรับอุปธรรมในขนมลงเป็นใครได้ยืนกับปงเรียนนึงไทม์ติดบ่าเชียร์ไซบองคือตอนบานเมอร์ขมันบองนะบ่ากระทรวงมันเชียร์ไซไอเนี่ยขมันซอไทยเชื่อมันเจเตบ่าเชียร์ไซบองเพราะว่าเราต้องช่วยขมันต่างออกเนี่ยบองเอ้ยไม่จริงหมกประหารเชียร์ดอกเนี่ยติดหายบ่าคือเปียพรในกลางนี้นี่บ่ายืนหนึ่งรองจำเมื่อบ่านี่อะไรพี่กีทางไทยก่อนเนาะบ่าเรายังเคยไงคือพี่กีทางไทยบ่ากดเมาเรายังเคยนี่บองโปลกอยังบ่านี่จ้านี่เนี่ยยังเคยนี่บ่าคือนี่โอ้เนี่ยซาปอมเมียนยังตาเนี่ยบ่าโมนานะบ่าคือจังมันหาต้องออกนี่บ่าក្នុងការជួយសហការក្នុងនាមខ្មែរស្រឡាញ់ខ្មែរដូចគ្នាសួរអីមិនឆ្លើយនឹងទេបាទបងសួរសារថ្មីបាទអធិស្ឋានហើយក៏ពេលខ្លះគាត់ខមមិនច្រើនពេកបាទអញ្ចឹងបងជួយបែកកន្លែងចូលផងបាទនេះកន្លែងចូលណាបាទយើងឃើញហើយបាទនេះកំពុងចូលមក
បើកឲ្យចេញមិនមែនបងបាទគឺសម្រួលឲ្យចេញបាទមិនមែនបើកទេគឺសម្រួលឲ្យចេញបាទបានរហូតដល់ម៉ោង8កន្លះណាបាទរហូតដល់ម៉ោង8កន្លះ ទៅមិនមកលើដៃយើងថ្ងៃប្រជាប្រដ្ឋយើងមែនតើបាទតែមកទៀតហើយបងប្អូនណាខ្មែរយើងដែលនៅផ្សារថៃបានចេញមកអស់នៅបងបាទគឺខ្ញុំមិនទាន់ដឹងថានៅខាងនោះអស់មិនអស់ខ្ញុំអត់ដឹងទេអ្វីដែលខ្ញុំដឹងគឺគេបើកឲ្យចេញនៅម៉ោង5បាទចាប់ពីម៉ោង7ដល់ម៉ោង8កន្លះបាទបើយើងចេញមិនអស់ឬក៏យើងមិនចង់ចេញឬក៏យើងមិនទាន់ចេញអានោះជាសិទ្ធិរបស់គាត់បាទអើហើយច្រកណាបងបាទគឺទស្សនវិជ្ជានៃច្រកអន្តរជាតិបាទគឺក្រុងប៉ោយប៉ែតបាទយើងឃើញហើយបាទនេះទស្សនវិជ្ជាបាទក្រោយពីអាជ្ញាធរទាំងសងខាងបានធ្វើការសម្រួលបាទចរចាបាទដើម្បីឲ្យពលករដែលគាត់នៅផ្សារលង្កើដែលគាត់បំរុងចូលពីម្សិលមិញហើយអត់ទាន់បាទថ្ងៃនេះគឺអាជ្ញាធរក៏ដូចជាកងកម្លាំងសមត្ថកិច្ចកំពុងតែរងចាំទទួលហើយក៏បានធ្វើការចរចាសម្រួលដើម្បីឲ្យបងប្អូនយើងនឹងគាត់ចេញឲ្យអស់បាទដើម្បីឲ្យបងប្អូនយើងចេញឲ្យអស់